អ្នកឈ្នះចាត់ទុកថាពៀនអបអសាទរឆ្នាំចាស់ចូលឆ្នាំថ្មីបាទហើយអ្នកចាញ់គិតថារឿងសយចាំចាស់អស់ខាងថ្មីចាំចាប់ដើរបន្តបាទបាទឥឡូវអ្នកចាំទីជួបគ្នាបាទសំភះជាក្នុងនាមជាសិស្សប្អូនបាទកពូលអ្នកចាំទីហើយបាទឥឡូវអ្នកចាំទីជួបគ្នាបាទសំភះជាក្នុងនាមជាសិស្សប្អូន